នៅពេលដែលយើង upload វីដេអូចូលទៅក្នុង channel របស់យើង YouTube តម្រូវឲ្យយើងបំពេញព័ត៌មានមួយចំនួនហើយអ្វីដែលសំខាន់ដែលយើងមិនអាចបំភ្លេចបាននោះគឺការសរសេរ tag បាទអញ្ចឹងដើម្បីសរសេរ tag បានយើងអូសវាមកក្រោមមកបន្ទាប់ទៀតយើងឃើញពាក្យថា show more នេះអញ្ចឹងចុចលើពាក្យ show more ហ្នឹងមកបាទហើយយើង scroll មកក្រោមថែមទៀតបាទបន្ទាប់ទៀតយើងឃើញប្រអប់មួយគឺគេដាក់ថាចំណងជើងថា tag បាទអញ្ចឹងនៅក្នុងប្រអប់នេះតាមពិតទៅអត់មានទេបាទនៅពេលដែលយើង upload វីដេអូថ្មីគឺអត់មានទេតម្រូវឲ្យយើងសរសេរប៉ុន្តែនេះខ្ញុំបើកវីដេអូរបស់ខ្ញុំដែលមាន tag ស្រាប់យកមកនិយាយអូខេឥឡូវយើងស្វែងយល់ពីអត្ថប្រយោជន៍របស់ tag តើ tag គេសរសេរដើម្បីអី tag វាគឺជា keyword បាទឧទាហរណ៍យើងសរសេរនៅក្នុងហ្នឹងយើងដាក់ tag អញ្ចឹងមកអញ្ចឹងពេលដែលគេ search នៅក្នុង YouTube នេះបាទពេលដែលគេ search មកអញ្ចឹងពាក្យកន្លឹះណាដែលវាត្រូវជាមួយនឹងtag របស់យើងហ្នឹងវានឹងជួយរុញវីដេអូរបស់យើងហ្នឹងឡើងទៅក្នុង search result rank នៅក្នុង search result ណាវីដេអូរបស់យើងឡើងទៅគេឯងដែរខ្ញុំនឹងប្រាប់របៀបសរសេរ tag គេសរសេរយ៉ាងម៉េចឥឡូវខ្ញុំលុបចុចនេះដើម្បី delete ចោលបាទហើយចាអញ្ចឹងពេលដែលយើង upload វីដេអូថ្មីគឺវាចេញមកប្រឡោះតូចប៉ុណ្ណឹងទេណាអត់មានសរសេរអីទេយើងដាក់ cursor ក្នុងហ្នឹងមកឧទាហរណ៍ថាវីដេអូរបស់ខ្ញុំនេះនិយាយពីរបៀបបង្កើត YouTube channel អញ្ចឹង tag របស់ខ្ញុំអាចសរសេរថា how to create YouTube channel អូខេអញ្ចឹងការសរសេរយើងអាចសរសេរដក clear បានណាបាទចប់មក tag ហើយយើងក្បៀសមួយពេលដែលក្បៀសហើយវានឹងចេញជារង្វង់ចេះហើយបើយើងចង់លុបវិញយើងចុចចំណុចនេះមកណាបាទហើយយើងអាចសរសេរ tag ផ្សេងទៀតបាទ create YouTube channel in mobile អញ្ចឹងមកណាអូខេក្បៀសមកទៀតមកអញ្ចឹងនៅក្នុងនេះយើងអាចសរសេរបានច្រើនបាទយើងអាចសរសេរជាខ្មែរក៏បានដែរឧទាហរណ៍ថារបៀបបង្កើត YouTube channel នៅលើទូរស័ព្ទអញ្ចឹងមកណាហើយក្បៀសទៅបាទអញ្ចឹងនៅក្នុង tag ហ្នឹងយើងអាចសរសេរបានច្រើនរហូតដល់ទៅ500តួអក្សរអញ្ចឹងខ្ញុំលើកទឹកចិត្តថាឲ្យយើងសរសេរឲ្យបានច្រើនមកបាទចំណេញរបស់យើងណាហើយបើតាមទម្លាប់របស់ខ្ញុំគឺខ្ញុំសរសេរនៅក្នុងtext editor អីមួយយ៉ាងមកហើយខ្ញុំ copy បាទ copy មកហើយខ្ញុំយកមកផាសនៅក្នុងប្រអប់នេះតែម្ដងអញ្ចឹងខ្ញុំលុបនេះវិញអូខេហើយខ្ញុំផាសមកចូលហើយអូខេអញ្ចឹងជាការស្រេចយើងមិនចាំបាច់អង្គុយវាយមួយទេអញ្ចឹងមុននឹងយើង upload វីដេអូគឺយើងរៀបចំ tag របស់យើងដាក់នៅក្នុងអីមួយដើម្បីយើង copy យកមកដាក់ដើម្បីលឿនហើយរបៀបសរសេរ tag ហ្នឹងតើយើងសរសេរមិនសរសេរឲ្យស៊ីជាមួយវីដេអូរបស់យើងហើយចំណុចមួយទៀតបើសិនជាយើងអត់ចេះរបៀបសរសេរទេយើងអត់មានគំនិតសរសេរទេយើងអាចប្រើជំនួយយើងជំនួយចេះឧទាហរណ៍ឥឡូវយើងនិយាយឧទាហរណ៍ថា topic របស់យើងនិយាយពីរឿងបញ្ចុះទម្ងន់ lose weight ថង lose weight អញ្ចឹងយើងចូលមក YouTube យើងវាយពាក្យ lose weight ឃើញទេនេះវាធ្លាក់មកអញ្ចឹង lose weight fast lose weight into weeks អីចឹងយើងមើលទៅហើយ tag មួយណាដែលត្រូវជាមួយនឹងវីដេអូរបស់យើងទៅសេតាមគេនឹងមកណាព្រោះអានេះគឺល្អដោយសារតែពេលដែល YouTube វា suggest មកអញ្ចឹងគឺសិតតែជាពាក្យកន្លឹះដែលគេ search ច្រើននៅលើ YouTube អញ្ចឹងបើគេ search ច្រើននៅលើ YouTube យើងចាប់អានឹងយកដាក់នៅក្នុងវីដេអូរបស់យើងទៅបាទគេ search ទៅឆាប់ប៉ះហើយមួយទៀតយើងអាចប្រើ Google បាទ Google តោះថាឥឡូវយើងនិយាយពីរឿង lose weight អញ្ចឹងយើងអាចដាក់ lose weight នៅក្នុង Google មកចុច enter បន្ទាប់ទៀតយើងទាញមកក្រោមមកនេះបាទសិតតែជា keyword ដែលគេ suggest មកមានន័យថាមកប្រឡោះហ្នឹងគឺជាពាក្យ keyword ឬក៏ phrase ដែលគេនិយម search ច្រើនអញ្ចឹងយើង copy ពីក្នុងហ្នឹងមកហើយជ្រើសរើសយក tag មួយណាដែលយើងគិតថាស៊ីជាមួយនឹងវីដេអូរបស់យើងហើយយើងយកទៅដាក់ទៅបាទពីរវិធីនេះគឺវាជួយបានច្រើនបាទព្រោះពេលខ្លះយើងរហូតនឹងសរសេរអត់ឃើញទេបាទហើយពេលខ្លះយើងសរសេរទៅវាអត់ត្រូវជាមួយនឹងពាក្យដែលគេចូលចិត្ត search ទេអញ្ចឹងយើងប្រើពីរវិធីនេះគឺជួយបានល្អមែនតើណាបន្តទៀតយើង copy យកមកដាក់នៅក្នុង tag នេះមកអូខេហើយនឹងបំពេញព័ត៌មានមួយចំនួនផ្សេងទៅយើងអាចupload បានហើយណាអញ្ចឹងមេរៀននេះចប់ហើយការសរសេរ tag ដាក់ក្នុងវីដេអូឥឡូវខ្ញុំសរុបឡើងវិញ tag គឺជា keyword ដែលយើងសរសេរដាក់ឲ្យវីដេអូរបស់យើងដើម្បីឲ្យពេលដែលគេ search នៅក្នុង YouTube ប៉ះចំ keyword ហ្នឹងវាអាចជួយរុញវីដេអូរបស់យើងឡើងទៅក្នុង search result ណាហើយរបៀបសរសេរ tag គឺយើងសរសេរយ៉ាងម៉េចឲ្យត្រូវជាមួយនឹងប្រធានបទរបស់វីដេអូរបស់យើង
ចឹងយើងសរសេរមកមានដក clear នេះចឹងមកពេលចប់មួយ tag យើងក្បៀសមកបាទហើយយើងសរសេរ tag ថ្មីហើយក្បៀសមកណាហើយពេលដែលក្បៀសមកវាចេញអានេះហើយបើសិនជាយើងចង់ loop ណាមួយបាទយើងចុច loop វាបានណាហើយចំនួនដែលយើងអាចសរសេរបានគឺកុំឲ្យលើសពី500 character ហើយអ្វីដែលខ្ញុំគិតថាជាវិធីល្អគឺយើងត្រូវសរសេរ tag ហ្នឹងទុកឲ្យហើយនៅក្នុង text editor នៅក្នុងអីមកនៅពេលដែលយើង upload វីដេអូគឺយើង copy ផាសតែម្ដងអញ្ចឹងវាលឿនកុំឲ្យយើងស៊ីពេក្នុងការអង្គុយគិតថាសរសេរមិនអីមិន search Google ផង search YouTube ឯផងអញ្ចឹងវាស៊ីពេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់ហើយបើសិនតែគិតថាវីដេអូនេះជួយបាទទាំងអស់គ្នាអញ្ចឹងជួយចុច like វីដេអូនេះមួយហើយចុច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀននៅពេលខាងមុខទៀតសូមអរគុណ